នេះវិធីដែលយើង save file Excel ហ្នឹងទៅមានជាប់ password សម្រាប់បើក read only គាត់ទៅបើកមើលផ្សេងហើយនឹងអាចកែបានផ្សេងអញ្ចឹងសម្រាប់អ្នកមើលគាត់ទៅវាយ password ទៅបានតែមើលទេសម្រាប់អ្នកកែដែលយើងអ្នកដែលកាន់ file ហ្នឹងយើងវាយ password ទៅយើងអាចកែបានអញ្ចឹងសម្រាប់ file នេះគាត់នៅគំរូខ្ញុំធ្វើប៉ុណ្ណឹងហើយអញ្ចឹងដូច file បើយើងដើមហ្នឹងយើងពេលយើង save ដាក់ password យើងចុច file ម្ដងទៀត file នៅខាងនេះខាងលើហើយនៅខាងស្ដាំបំផុតហើយចូល save as ហ្នឹងព្រោះយើងអត់ចង់ save ជាន់លើ file របស់យើងអញ្ចឹងយើងដាក់ save as មកហើយយើងហើកន្លែងយើងដាក់កន្លែងណាអានេះមិន default របស់វាប៉ុន្តែចង់ហើឲ្យចំឲ្យយើងដឹងថាយើងដាក់ទៅណាឲ្យដឹងមកខ្លួនឯងចូល browse ហើយយើងរើសមក print ទីធំអញ្ចឹងយើងដាក់លើ computer ខ្លួនឯងរើសមើលទៅដាក់លើអានេះឧទាហរណ៍នេះដាក់លើ desktop ហើយ folder ឈ្មោះនេះហើយយើងដាក់ឈ្មោះផ្សេងមកកុំ save ជាន់លើ file ដើមរបស់ខ្លួនឯងបើសិនជាខូចឬក៏អីយើងមាន file មួយទៀតជាងដាក់ឈ្មោះផ្សេងមក save as ដាក់ file យើងធ្វើហើយយើងដាក់ file មួយទៀតដាក់ password បានន័យថា file ហ្នឹងមាន password ហើយចុចដាក់ file name ហើយហើយ tools នេះមុននឹង save file មុនកន្លែងហ្នឹងចូលឡើង tools ចុចកន្លែងនេះហើយចុច general options អញ្ចឹងនៅកន្លែងនេះមានកន្លែងវាយហើយបញ្យល់កន្លែងនេះ file sharing បានន័យថាយើងចែកម្លេច file ហ្នឹងអញ្ចឹងមាន password to open បានន័យថា password សម្រាប់បើកគាត់បើកទេបើកមើលតែអត់ទាន់កែកើតទេដល់ខោនេះ password to modify បានន័យថាបើកមើលហើយកែបានទៀតអញ្ចឹងក្នុងនេះគោលបំណងរបស់យើងដាក់ password ពីរតង់ទី1មើលទី2កែជាក់ស្ដែងពេលយើងបើកវាយ password ម្ដងវាយគ្រាន់តែមើល password ម្ដងទៀតវាយយើងអាចកែបានអញ្ចឹង password មើលយើងអាចអ្នកណាក៏បើកបានដែរអញ្ចឹងដាក់ password ទូទៅធម្មតាយើងអាចប្រាប់គេបានតែ password to modify password អាចកែបានហ្នឹងយើងអ្នកកាន់ឯកសារមួយហ្នឹងយើងគិតមើលខ្លួនឯងដាក់ឈ្មោះអី file អីលើ file ហ្នឹងអញ្ចឹងយើងដាក់ខ្លួនឯងដឹងខ្លួនឯងមានតែយើងទេយើងអ្នកដែលមានត្រូវកែទៅទទួលបន្ទុកលើ file ហ្នឹងមិនយើងដឹងឥឡូវឧទាហរណ៍ក្នុងនេះ password to open សម្រាប់បើកធម្មតាខ្ញុំដាក់ password ធម្មតាដាក់ថា guest G U S T បានន័យថាភ្ញៀវគាត់ណាមើលទេទៅ password to modify អានឹងយើងរើសខ្លួនឯងទៅអ្នកកាន់ file មួយហ្នឹងឥឡូវឧទាហរណ៍ថាខ្ញុំវាយ modify ដាក់ editor E D R A T O R ហើយចុច OK អញ្ចឹងវាឲ្យយើងវាយ password ម្ដងទៀត to confirm វាយ password ម្ដងទៀតឲ្យបញ្ជាក់ហើយ caution នៅក្រោមនេះអក្សរច្រើននេះវាប្រាប់ថាបើយើងភ្លេច password ហ្នឹង file ហ្នឹងគឺជួយស្រោចស្រង់មិនបានទេបើភ្លេចគឺកាំងប្រើកៅតែហ្មងអញ្ចឹងត្រូវចាំខ្លួនឯងអញ្ចឹងមិនគាត់បើកមុនទៅ password ធម្មតាទៅចាំដល់ដាក់ password modify password to modify អានឹងត្រូវចាំខ្លួនឯងឧទាហរណ៍កន្លែងនេះមកយើងដាក់ password to open guest ឥឡូវយើងវាយកន្លែងនេះ password to proceed to guest ដូចគ្នាដែរ G U E S T ចុច OK កន្លែងនេះ re-enter password to modify បញ្ចូល password to modify password ដែលយើងអាចបើកឲ្យកែបានអញ្ចឹងចាំខ្លួនឯងអាហ្នឹងរៀងខ្លួននេះខ្ញុំវាយ editor ឧទាហរណ៍ក្នុងហ្នឹង E D R G O R OK នេះវា load មកដូចដើមអញ្ចឹងកាលណា file name របស់យើងគឺ list underscore result 1 underscore password ចុច save អញ្ចឹងមើល file name កន្លែងនេះវាទៅជា file ឈ្មោះហ្នឹងហើយកន្លែងហ្នឹងហើយឧទាហរណ៍យើងបើកមកបិទមកវិញមកនេះចេញ file មួយទៀតអញ្ចឹងពេលយើងបើកមកវាជា password ចុច password ទី1 password to open ជិះ read only គាត់បើកមើលជាងវាយ guest G U E S T តើវាយអាហ្នឹងដំបូងគេអូខេនេះវាសួរ
enter password for write access to or open read only បានន័យថាត្រូវបញ្ចូល password មួយតង់ទៀតដើម្បីអាចកែបានឬក៏គ្រាន់តែមើលតែបើយើងគ្រាន់តែមើលសម្រាប់អ្នកដែលមិនមែនអ្នកកាន់ file នឹងផ្ទាល់ read only មក read only យើងមើលបាន file ហ្នឹងយើងកែបានដែរប៉ុន្តែ save អត់បានពេល save វាសួរអីម៉ែកម្មវិធីវាមិនអាច save បានទេព្រោះ read only បានតែមើលទេបើចង់ save តោះតែ save as ទៅ file ថ្មីមួយទៀតអញ្ចឹងបានតែមើលទេ save អត់បាននេះហើយចំណាំមកហើយនេះ read only នៅលើនេះកន្លែងចំណងជើងកន្លែងឈ្មោះ file ឥឡូវឧទាហរណ៍ពេលយើងបើកយើងអាចកែបានសម្រាប់អ្នកកាន់ទទួលបន្ទុកលើ file ហ្នឹងយើងបើកមកបើកដំបូងវាយដំបូង password to open guest GUEST អូខេនេះ password មួយតង់ទៀតសម្រាប់យើងអ្នកកាន់ file យើងអ្នកកាន់ file រៀងៗខ្លួនយើងដឹងរៀងៗខ្លួនអញ្ចឹងឧទាហរណ៍មិញខ្ញុំវាយ editor editor អូខេនេះអត់មានពាក្យ read only នៅលើនេះទេមើលខាងលើនេះអញ្ចឹងកន្លែងនេះពេលយើងកែបានឧទាហរណ៍ថាយើងកែពី0ទៅ5ហើយពេលយើង save ជាប់វាអត់សួរដូចអាមុន read only ទេអញ្ចឹង save ឲ្យជាប់នៅហ្នឹងហ្មងខ្ញុំគិតថាអាចយល់បានប៉ុណ្ណឹងហើយអញ្ចឹងខ្ញុំបិទ file ហ្នឹង